ជំរាបសួរចាសួស្តីបងប្អូនទាំងអស់គ្នាពីខ្ញុំចិន្តារដ្ឋធិសាសហរដ្ឋអាមេរិកនេះទៅចាថ្ងៃនេះខ្ញុំបានលើកប្រធានបទមួយចាដើម្បីជួយជាជំនួយបងប្អូនមួយចំនួនដែលឆ្ងល់ថារៀបការមួយឆ្នាំពីរឆ្នាំអ្នកខ្លះ4ឆ្នាំហើយប៉ុន្តែអត់មានផ្ទៃពោះហើយអ្នកខ្លះក៏បានមានឆ្ងល់ថាតើយើងធ្វើម៉េចដើម្បីមានកូនមួយមកល្អងាយស្រួលចិញ្ចឹមកុំឲ្យសូវឈឺហើយមានកាយសម្បត្តិល្អសម្បត្តិល្អហើយនឹងមានគេហៅថាការឆ្លាតវាងវៃនៅក្នុងការរៀនសូត្រចាអញ្ចឹងសំណួរទី1ខ្ញុំគិតថាបងប្អូនរៀបការធម្មតាបើយើងមានកូនការតាមមួយខែគឺដាក់ភ្លាមមានកូនបាត់ហើយអ្នកខ្លះមានកូននៅថ្ងៃរួមដំណេកទៀតផងក៏មានដែរការបានដល់មួយខែស្រាប់តែមានកូនមួយខែដែរណាហ្នឹងហើយហើយការពិតទៅរឿងការដែលយើងរៀបការមួយឆ្នាំនៅគ្នាមួយឆ្នាំឬក៏4ឆ្នាំ5ឆ្នាំហើយគេនៅជាមួយគ្នាដែលអត់មានការធ្វើការពាក្យកំណើតអីផងស្រាប់តែយើងអត់មានកូនណាអាហ្នឹងវាមានមូលហេតុរបស់វាវាការពិតទៅមនុស្សយើងឆាប់មានកូនណាក្នុងលក្ខណៈមួយដែលប្តីប្រពន្ធប្រុសស្រីវាមានកាយសម្បទាមាំមួនមានលក្ខណៈគ្រប់គ្រាន់នៅក្នុងការបង្កកំណើតប៉ុន្តែបើសិនជាយើងអត់មានលក្ខណៈគ្រប់គ្រាន់ក្នុងការបង្កកំណើតទេករណីអាចមកពីខាងប្រុសករណីអាចមកពីខាងស្រីអូខេអានឹងយូយ៉ាអត់មានកូនរហូតដល់មួយឆ្នាំឬក៏ឡៃ3 4ឆ្នាំអញ្ចឹងហើយមានន័យថាវាមានបញ្ហាអីមួយហើយវាមិនអត់ទេចាដូចខ្ញុំប្រាប់អញ្ចឹងការដែលមានកូនរៀបការតាមួយខែគឺមានហើយកូនណាអ្នកដែលងាយចាយ៉ាងយូរ2 3ខែហ្នឹងដែលថាយើងអត់មានតមអត់មានអីផងមានតែម្ដងចាអត់មានទាំងគម្រោងផងអ្នកខ្លះត្រូវតែមានគម្រោងមកអញ្ចឹងនេះឆាប់មានកូនយកកូនមកអត់តមានផែនអត់តមានអីយ៉ាងទៀតអញ្ចឹងវាមានបញ្ហានេះមកពីខាងស្រីបើនិយាយពីខាងស្រីគឺខាងស្រីយើងអត់មានលក្ខណៈការបង្កកំណើតពងមេជីវិតហ្នឹងណាចាអូវីលហ្នឹងគ្រប់គ្រាន់បាទជាស្វិតឬមួយក៏ដោយសារវាអត់មានធ្លាក់មកមូលហេតុមកពីកន្សោមនៃដៃស្បូនរបស់យើងហ្នឹងចាផលិតអូវីលហ្នឹងអត់បានគ្រប់គ្រាន់ហើយអត់មានលក្ខណៈគ្រប់គ្រាន់ក្នុងការធ្លាក់ពងនឹងរៀងរាល់ខែចាមូលហេតុគឺមកពីស្ត្រីហ្នឹងគេហៅថាម៉ាល់ហ្វមចុងចាអាចដៃស្បូនហ្នឹងវាអត់គ្រប់លក្ខណៈចាហើយអុកម៉ូនអត់បានគ្រប់គ្រាន់ការរីកធំធាត់នៃពងមេជីវិតញីហ្នឹងគឺវាអត់បានល្អធម្មទៅអញ្ចឹងទៅมันអាចមានកូនបានហ្នឹងរឿងធំមួយដែលវាចម្បងដែរមូលហេតុមកពីស្ត្រីនឹងស្បូនទូចពេកចាមានអីពាំងមាត់ស្បូនឬមួយក៏កន្លែងស្បូនកន្លែងគេហៅថាមួយកើកន្លែងចិញ្ចាំងទុំកូនហ្នឹងវាអត់មានលក្ខណៈគ្រប់គ្រាន់កាច់ស្បុកដើម្បីឲ្យស្ត្រីនឹងទទួលកូនបានស្ត្រីមានជំងឺកាមរោគមានអីអាលិកមាត់ស្បូនច្រើនអីហ្នឹងក៏ជាសិតតែជាបញ្ហាមានដុំពាំងមាត់ស្បូនឬមួយក៏ស្ត្រីដែរមានបញ្ហាដុំគិសឬក៏ដុំសាច់នៅពាំងដៃស្បូនអីហ្នឹងសោះសិតតែជាឧបសគ្គនៃការដែលមានកូនហ្នឹងហើយអាហ្នឹងនិយាយពីដោយឡែកស្ត្រីហើយអត់តន់អស់ហើយអានេះខ្ញុំគ្រាន់និយាយគោលសំខាន់បន្តិចតួចទេចាបរោះវិញក៏អញ្ចឹងដែរអញ្ចឹងការអត់មានកូនវាអាចមានពីរទាំងស្រីទាំងប្រុសហើយយើងត្រូវមើលវាថាមកពីអ្នកណាបរោះភាគច្រើនអត់មានកូនរៀបការហើយគឺបរោះហ្នឹងគេហៅថា sterility ភាព sterility នេះគឺកើតមានឡើងដោយសារបរោះខ្លះមានតតកម្មប៉ុន្តែអត់មានមេជីវិតទេស្ពែម៉ូតូសូអ៊ីតហ្នឹងគឺសរោតែម្ដងអ្នកខ្លះមានដែរមានត្រឹមតែ4 10ក្បាល10 20 30ក្បាលគឺมันអាចមកកកំណើតបានទេហើយអ្នកខ្លះមានរៀងច្រើនដែរប៉ុន្តែស្ពែម៉ូតូសូអ៊ីតហ្នឹងគឺអត់មានលក្ខណៈគ្រប់គ្រាន់ដូចជាវាអត់មានក្បាលអត់មានខ្លួនអត់មានកតុយអីហើយវាអត់មានកាយសម្បទាសម្រាប់កាយសម្បទាគ្រប់គ្រាន់ក្នុងការមកកកំណើតណាចាអានឹងក៏ធ្វើឲ្យបរោះហ្នឹងអត់មានកូនណាពាក្យខ្មែរយើងគេហៅថាអាចាអញ្ចឹងបរោះមានរឿងសំខាន់អានឹងមួយអញ្ចឹង
យើងត្រូវតែរមើលឲ្យដឹងថាមកពីអ្នកណាបរោះក៏សំខាន់ដែរបរោះភាគច្រើនក៏អត់មានកូនដែរវាមកតាំងពីយើងកំឡោះមកហ្មង steril អាហ្នឹងណាអញ្ចឹងដើម្បីរមូលហេតុឃើញចិនណាមិនអាចប្រាប់បងប្អូនថាហេតុអីឯងកាលមួយឆ្នាំហើយ4ឆ្នាំហើយខ្ញុំពីអ្នកប្តីពូនអត់មានកូនបងប្អូនចង់ដឹងច្បាស់បងប្អូនទៅពេទ្យណាទៅជួបខាងផ្នែកសម្ភពនឹងរោគស្ត្រី specialist ជំនាញអញ្ចឹងទៅចាគាត់នឹងធ្វើការណែនាំឲ្យបងប្អូនត្រួតពិនិត្យមើលខាងណាខាងណាឲ្យដឹងច្បាស់ថាមកពីស្រីឬក៏មកពីប្រុសច្បាស់លាស់ពេលហ្នឹងយើងអាចមានដំណោះស្រាយចាពេលហ្នឹងយើងអាចរកវិធីបានថាយើងធ្វើតាមពេទ្យតាមការណែនាំរបស់ពេទ្យណាអានេះសង្ខេបខ្លីៗអញ្ចឹងចិនដាជួយអត់បានទេប៉ុន្តែបើថាយើងទៅពិនិត្យមើលឲ្យឃើញថាអល់ល្អហើយយើងខាងស្រីក៏មានដែរពងមេជីវិតធ្លាក់មកខាងប្រុសក៏អាចបង្កកំណើតបានដែរអូខេអាហ្នឹងដោយសារយើងនៅឃ្លាតឆ្ងាយនឹងគ្នាយើងរួមភេទអត់ចំថ្ងៃមានកូនអត់ចំថ្ងៃពងមេជីវិតធ្លាក់មកឬមួយក៏ចំណីអាហារយើងអត់គ្រប់គ្រាន់ស្ត្រីអាចខ្វះជាតិដែកចាក្រពឈាមក្ហមអីហ្នឹងក៏អាចជាកត្តាធ្វើឲ្យក្រមានកូនដែរចាហើយអញ្ចឹងស្ត្រីដែលរៀងថាអត់សូវមានទឹកកលែនៅមាត់ស្បូនមានន័យថាទ្វារមាសគាត់អត់សូវមានសំណើមអានឹងក៏អាចដែរហើយមួយមិញទៀតគាត់មានចងល់សួររឿងថាបរោះដែលរៀងមានប្រភេទទូចចាប្រភេទទូចពេកអ្នកគ្រូខ្ញុំគិតថាបរោះមកពីចឹងហ្នឹងមិនខ្ញុំអត់មានកូនចាប្រភេទខ្ញុំទូចហើយរៀងខ្លីហើយឆាប់ចេញទឹកទៀតពេលណារួមភេទទៅគឺខ្ញុំច្រើនតែបាញ់នៅអត់បានជ្រៅចាបាញ់អត់បានជ្រៅហើយចឹងអានឹងជាកត្តាអាចឲ្យខ្ញុំអត់មានកូននេះអាចបណ្ដាលគ្រាន់តែភាគរយវាតិចទេបងប្អូនត្រូវចាំថាបរោះចាបើមានលក្ខណៈគ្រប់គ្រាន់ហើយស្ត្រីនឹងមានលក្ខណៈគ្រប់គ្រាន់ណាគេហៅថាមេជីវិតនឹងល្អហើយស្ត្រីនឹងមានការបង្កកំណើតល្អទាំងអស់ទាំងស្បូនទាំងអីល្អទាំងអស់ទោះបីបងប្អូនបាញ់ទឹកទៅអត់បានចូលទៅដល់ជ្រៅមាត់ស្បូនក៏ដោយបានចូលត្រឹមពាក់កដាលឲ្យតែចូលផុតទ្វារមាសវ៉ាយ៉ាងហ្នឹងបានពាក់កដាលណាគឺអាមេជីវិតហ្នឹងគឺវាមានកម្លាំងល្អវាមានសុខភាពល្អគឺវារត់ទៅដោយខ្លួនឯងបូកផ្សំនឹងទ្វារមាសរបស់ស្ត្រីហ្នឹងត្រូវមានសំណើមចាមានន័យថានៅវ៉ាយ៉ាងរបស់ស្ត្រីហ្នឹងត្រូវមាន pH balance គ្រប់គ្រាន់តាំងពីអាស៊ីតនិងបាសហើយនឹងបង្កលក្ខណៈថាកុំឲ្យមានអាស៊ីតច្រើនពេកពោះ spermatozoid វាងាយនឹងស្លាប់ចាងាយនឹងស្លាប់នៅក្នុងទ្វារមាសរបស់ស្ត្រីដែលមានអាស៊ីតច្រើនណាតែបើបាសច្រើនគឺអត់សូវអីទេអញ្ចឹងហើយគឺ spam នោះវាមានកម្លាំងខ្លាំងណាបងប្អូនចាវាចូលត្រឹមតែបានពាក់កណ្ដាលក៏វាអាចរត់ដែរវាមានសមត្ថភាពរត់វាស្គាល់ផ្លូវវាទៅដោយខ្លួនឯងហើយចាវារត់ចូលទៅដល់មាត់ស្បូនដោយខ្លួនឯងតែម្ដងឲ្យតែស្ត្រីហ្នឹងរៀងពេលរួមភេទហ្នឹងមានទឹកសំណើមខ្លាំងអញ្ចឹងហើយបានក្នុងករណីដែលយើងចង់បានកូនណាយើងត្រូវតែបបងអាយដាស់អារម្មណ៍ធ្វើម៉េចឲ្យស្ត្រីហ្នឹងមានគេហៅថាសម្រាប់ហ្នឹងខ្លាំងមានទឹករំអិលហ្នឹងខ្លាំងស្ត្រីហ្នឹងអាចដល់ចំណុចកំពូលមកគឺអាទឹកក្លែហ្នឹងវាចេញមកច្រើនចាគឺវាជាឱកាសមួយដើម្បីជាផ្លូវដើម្បីគេហៅថាដឹកនាំចាគេហៅថាបរិយាកាសល្អនាំអាស្ពែមហ្នឹងឲ្យរត់ទៅយ៉ាងលឿនហើយគេហៅថានេះដូចជាគេហៅទឹកឬអីចិញ្ចឹមដឹកនាំថាអាស្ពែមគាត់សុខចិត្តណាពេលណាដែលបានចូលទៅក្នុងទ្វីមាសរបស់មនុស្សស្រីមានអាទឹករំអិលលឹងច្រើនណាគឺគាត់ហាក់ដោយគាត់ជាកម្លាំងឲ្យគាត់ណាដូចជាត្រីរត់តាមទឹកមួយដែលប្រជះទឹកពេលយើងភ្លៀងអញ្ចឹងណាអញ្ចឹងដូចគ្នាអញ្ចឹងវារត់ឡើងលឿនទៅតែម្ដងអញ្ចឹងកតាហ្នឹងអាចសំខាន់ដែរស្ត្រីចាំបាច់ត្រូវមានទឹកបើស្ត្រីនឹងស្ងួតខ្លាំងដោយសារកតាអលីកមាត់ស្បូនកតាដែលមានជំងឺកាមរោគច្រើនធ្វើគាត់មាត់ស្បូនហ្នឹងអត់សូវហីអត់សូវមានទឹកទេពេលណារុំភេទក៏អត់សូវមានទឹកដែរហ្នឹងវាអាចដែរប៉ុន្តែត្រូវចាំថាគ្រាន់តែដាក់ទឹកចូលទៅមាត់ស្បូនតាពាក់កដាលត្រឹមទ្វារមាសពាក់កដាលក៏អាចមានកូនបានដែរបងប្អូនកុំបារម្ភអ្នកខ្លះគាត់បារម្ភថាទូចកដាលអីកដាលឆាប់ចេញទឹកដែរបងប្អូនឃើញអ្នកខ្លះរៀងតែខ្ទើយខ្ទើយដូចពេដេផងប៉ុន្តែកូនហ្នឹង4-10ចាកូនច្រើនណាស់ដាក់ចូលដឹងមានកូនដាក់ចូលដឹងអត់មានកូនអាហ្នឹងដោយសារ
សំតោប្រដាប់ភេទគាត់រៀងទូរៀងល្អអត់មែនឆាប់ចេញទឹកអីក៏ដោយប៉ុន្តែស្ពែម៉ូតូស៊ូអ៊ីតគាត់ល្អហើយប្រព័ន្ធគាត់ទៀតគឺមានលក្ខណៈគ្រប់គ្រាន់ក្នុងការបង្កកំណើតអាហ្នឹងវាងាយស្រួលហើយងាយស្រួលក្នុងឲ្យគាត់មិនចាំបាច់បាញ់ចូលជ្រៅក៏អាចមានកូនបានដែរចាអញ្ចឹងណាប៉ុន្តែបើយើងមានស្ពែម៉ូតូស៊ូអ៊ីតដែលវាខ្សោយចាវាខ្សោយតោះយើងបាញ់ជ្រៅចូលទៅដល់ក្នុងមាត់ស្បូនណាហើយបើស្ពែម៉ូតូស៊ូអ៊ីតហ្នឹងវាមានបរិមាណតិចផងចាហើយខ្សោយផងអានឹងត្រូវការជំនួយច្រើនណាចាអឺវាសំខាន់ណែនៅលើអាស្ពែម៉ូតូស៊ូអ៊ីតហ្នឹងណាប៉ណ្ណាអញ្ចឹងកុំបារម្ភអីអញ្ចឹងបាននិយាយឲ្យថាពេលយើងអត់មានកូនយើងឲ្យបរោះហ่ะទៅឆែកមើលដែរយកទឹកទៅមើលទៅឲ្យឡាបូគេឆ្លោះមើលទៅយើងដឹងឲ្យថាកម្លាំងមេជីវិតរបស់យើងហ្នឹងវាមានល្អប៉ណ្ណាមិនភាគរយអាចបង្កកំណើតបានចាអាហ្នឹងរឿងមួយចារឿងមួយតោះឥឡូវយើងចូលដល់សាច់រឿងយើងថាក្នុងករណីដែរយើងណាចាចង់បានកូនឲ្យល្អតែយើងត្រូវធ្វើអីខ្លះយើងមានផែនការអីខ្លះការប៉ិតចានៅសម័យទំនើបគេមិនសូវចង់យកកូនដោយមានកូនឲ្យចៃដន់ឯងគេត្រូវតែមានគម្រោងនៅក្នុងការយកកូនណាចាមានផែនមានគម្រោងទាំងឯងព្រោះថាអាការមានផែនមានគម្រោងនេះវាជួយចាវាជួយទៅដល់កូនយើងឲ្យមានសុខភាពល្អទី1ចាពេលណាយើងចិញ្ចឹមទៅអត់សូវឈឺអត់សូវអីក៏វាបង្កលក្ខណៈងាយស្រួលឲ្យយើងហ្នឹងណាវាកាត់កូនមកវាមានផាសុកភាពល្អហើយយើងសុខចិត្តដែរជាម្ដាយណាចាអូខេឥឡូវតោះចិញ្ចឹមកូនបង្កើតកូនមួយឲ្យមានសុខភាពល្អវាត្រូវប្តីប្រពន្ធហ្នឹងមុនយកកូនត្រូវមានផែនគម្រោងរៀបចំសុខភាពខ្លួនឯងហ្នឹងឲ្យល្អឲ្យស្រួលបួលចាបំពន់តាំងពីចំណីអាហារហើយបរោះក៏ដោយស្ត្រីក៏ដោយគឺហាមកុំសូវផឹកគ្រឿងស្រវឹងពេកចាបារីអកលចាគឺកុំញ៉ាំអីដើម្បីចង់បានកូនល្អណាទាំងស្រីទាំងប្រុសណាជាពិសេសគឺមនុស្សប្រុសជាអ្នកកំណត់កត្តាហ្នឹងហើយស្ត្រីក៏អញ្ចឹងដែរការជក់បរិយការផឹកគ្រឿងញៀនគ្រឿងអីត្រូវជៀសដើម្បីយើងឲ្យមានកម្លាំងនៃមេជីវិតរបស់យើងទាំងស្រីទាំងប្រុសហ្នឹងណាវាល្អពេលណាវាល្អហើយគឺយើងកាត់កូនមួយវាកូនហ្នឹងគឺបង្កដោយពងហ្នឹងមានសុខភាពល្អតាំងពីថ្ងៃបង្កកំណើតហ្នឹងម៉ែអញ្ចឹងវាសំខាន់បងប្អូនដែរលើនិយាយថាសែនហ៎សែនពេលណាឪពុកម្ដាយមានពូជម្បូរហ្នឹងណាអ្នកខាងណាមួយខ្សោយអាសាឈឺណាគឺពេលបានកូនមកក៏អត់សូវល្អដែរចាអញ្ចឹងវាសំខាន់ការកំណត់កំណត់មេជីវិតរវាងស្រីនិងប្រុសហ្នឹងយើងធ្វើម៉េចឲ្យពងខាងស្រីក៏ល្អស្ពែម៉ូតូស៊ីខាងល្អពេលណាយើងមានកូនហ្នឹងមកគឺកូនហ្នឹងសុខភាពល្អតាំងពីថ្ងៃកំណត់កំណត់អញ្ចឹងដើម្បីឲ្យល្អយើងជៀសវាងគ្រឿងស្វឹងថែមហូបចំណីអាហារយើងនឹងឲ្យល្អមែនតើយើងមានផែនអញ្ចឹងចាប់ពី3ខែឡើងទៅ3ខែទៅ6ខែគឺល្អបំផុតហើយមិនមែនថាចង់យកកូនខែក្រោយបានទៅមិនចាប់ផ្ដើមរៀបចំខែនេះណាវារៀងគៀកពេកក៏ល្អដែរស្ត្រីត្រូវរៀបចំញ៉ាំជាតិដែកញ៉ាំបន្លែបានច្រើនចាញ៉ាំអាហារគ្រប់គ្រាន់តែម្ដងគ្រប់មុខណាមានត្រីមានសាច់អីសពបែបយ៉ាងឬប្រុសក៏អញ្ចឹងដែរហើយថ្ងៃដែលយើងយកកូនយើងត្រូវដឹងថាថ្ងៃណាគឺជាថ្ងៃដែលមានកូនចាយើងរួមភេទនៅថ្ងៃនោះទៅហើយការរួមភេទគឺយើងត្រូវបង្កើតអារម្មណ៍ឲ្យច្រើនឲ្យល្អមែនតើថ្ងៃនោះហ្នឹងគឺមានកូនទៅគឺអាដេញមេជីវិតហ្នឹងទាំងស្រីទាំងប្រុសគឺវាល្អខ្លាំងគឺធ្វើឲ្យកូនយើងបង្កកំណើតនៅថ្ងៃដំបូងហ្នឹងគឺវាល្អតែម្ដងចាយើងត្រូវថែមអាហារចាថែមអាហារឲ្យបានច្រើនរៀបចំអាហារឲ្យបានល្អល្អចាអាហារហ្នឹងវាមិនពិបាកទេវាតកតទៅនឹងការញ៉ាំរៀងរាល់ថ្ងៃចាវាយើងត្រូវញ៉ាំសាច់ឲ្យបានច្រើនដែរញ៉ាំត្រីចាញ៉ាំបន្លែញ៉ាំផ្លែឈើឲ្យបានគ្រប់មុខទៅជិះរឿងគ្រឿងអកលគ្រឿងអីហើយកាហ្វេចាកាហ្វេអត់ល្អទេសម្រាប់ស្ត្រីដែលត្រៀមយកកូនណាបរិសដែលត្រៀមយកកូនក៏អត់សូវល្អដែរព្រោះវាធ្វើឲ្យស្ពែម៉ូតូស្អិតហ្នឹងវារៀងថាកើតមកវារៀងទន់ហើយកាហ្វេវាធ្វើឲ្យក្មេងកើតមកអត់សូវឆ្លាតចា
រឿងខួរក្បាលពាក់ព័ន្ធរឿងខួរក្បាលព្រោះវាជាកាហ្វេអ៊ីនហើយនឹងអានីកូទីនអីនឹងដូចគ្នាអញ្ចឹងហើយបានគេហាមថាយើងត្រៀមយកកូនឬក៏យើងចាប់ដើមទៅងន់ហើយក៏ស្ត្រីអត់ឲ្យប៉ះពាល់បរោះវិញក៏អញ្ចឹងដែរពេលណាចាប់ដើមមានកូនហើយគឺចប់ឲ្យទូននីតិរបស់ប្តីគឺទូននីតិធម្មតាហើយចាអញ្ចឹងគេចង់បានកូនល្អមួយពេលណាកូននៅក្នុងពោះយើងត្រូវមើលថែតាំងពីយើងទងមុនកូននឹងម៉េះចាកូននៅក្នុងពោះ2 3ខែតម្រងក៏សំខាន់ណាស់ដែរយើងម្ដាយទោះបីចាញ់ក៏ដោយអីក៏ដោយគឺយើងត្រូវប្រឹងត្រូវប្រឹងគេងឲ្យបានគ្រប់គ្រាន់ចាជៀសវាងតាំងប្រមាណមុខដូចខ្ញុំនិយាយស្រាអកុលកាហ្វេណាគ្រឿងសង្វឹងឬមួយក៏គ្រឿងយានសពបែបយ៉ាងជៀសវាងវាញ៉ាំហូបអាហារល្អល្អជាពិសេសត្រូវញ៉ាំត្រីឲ្យបានច្រើនជាពិសេសត្រីសមុទ្រញ៉ាំអាទឹកឲ្យបាន2ដងញ៉ាំពពុះអូមេហ្គា3ឲ្យបានច្រើនត្រីសមុទ្រដែលវាមានទៅដោយ DHA និង EPA ចាហើយនិង Omega 3មកពីគ្រាប់ធញ្ញជាតិគេឲ្យយើងហូបគ្រាប់ធញ្ញជាតិបានច្រើនហើយយើងត្រូវតែញ៉ាំផងដែរអំពីពងចាហើយនិងអាហារដែលវាមានបន្លែបានច្រើនព្រោះការអាហារដែលមានបន្លែហ្នឹងវាជួយឲ្យយើងហើយនិងកូនអត់សូវឈឺចាវាអត់សូវឈឺពេលណាដែលយើងអត់សូវឈឺកូនក៏អត់សូវឈឺដែរចាអញ្ចឹងហើយយើងដាក់គម្រោងនៃការញ៉ាំអាហារទាំងអស់ហ្នឹងចាមួយវិញទៀតបងប្អូនត្រូវអាសាញ៉ាំគ្រឿងសមុទ្រដែរចាត្រីសាច់អីហ្នឹងសំខាន់ណាស់ចាញ៉ាំវាឲ្យបានល្អចាប់ដែរយើងចាញ់ហូបបានប៉ុណ្ណាយកប៉ុណ្ណឹងចាហើយយើងអាចធ្វើថែមវីតាមីនសម្រាប់ស្ត្រីមានផ្ទៃពោះហ្នឹងផងដែរចាថែមទៅអត់អីទេឬក៏អាចផឹកជាទឹកដោះគោស្ត្រីមានផ្ទៃពោះហ្នឹងព្រោះនៅក្នុងទឹកដោះគោឬវីតាមីនហ្នឹងវាមានរ៉ែមានរ៉ល់ច្រើនមែនទែនហើយគេបានធ្វើពិសេសមកសម្រាប់វីតាមីនស្ត្រីត្រៀមយកកូនហើយនឹងស្ត្រីដែលកំពុងតែពោះធំហ្នឹងគឺគេមានវីតាមីនហើយទឹកដោះគោក៏គេធ្វើពិសេសមកអញ្ចឹងដែរដូចគ្នាណាអញ្ចឹងយើងមានលទ្ធភាពយើងថែមបានថែមហើយបើយើងអត់មានលទ្ធភាពថែមចាំបាច់ទៅហូបបន្លែពណ៌បៃតងបានច្រើនគឺប្រគ្រប់ជាតិដែកស្ត្រីដែលខ្វះជាតិដែកអាចធ្វើឲ្យយើងរលូតកូនណាអាចធ្វើរលូតកូនព្រោះវាអត់មានក្របឈាមក្រហមគ្រប់គ្រាន់ទៅចិញ្ចឹមកូនហ្នឹងឯងចាអាហ្នឹងរឿងដែលយើងត្រូវយល់ដឹងដែរអូខេកាមេរ៉ាខ្ញុំមិនបានវាអត់មូលអូខេโอเคតោះហើយអញ្ចឹងចាប់ដើមពីលែងសូវចាញ់ទៅគឺកូនយើងបានរីកធំធាត់ហើយពេលណាកូនយើងរីកធំធាត់ហ្នឹងគឺជាទូននីតិរបស់ម្ដាយទៀតដែរចាសំខាន់ការគេងហើយនឹងហាត់ប្រាណដែរកុំយល់ច្រឡំថាស្ត្រីដែលមានកូនស្រាប់តែអត់ហាត់ប្រាណចានៅស្ងៀមស្ងៀមអីហ្នឹងអត់ទេស្ត្រីគេត្រូវការឲ្យយើងហាត់ប្រាណណាពេលមានទៅងន់ណាផ្លាស់គេឲ្យយើងទៅហែទឹកហែអីផងចាការហាត់ប្រាណដេកលក់គ្រប់គ្រាន់ការថែមហូបអាហារហ្នឹងគឺសុទ្ធតែជួយឲ្យកូនយើងមានកម្លាំងខ្លាំងក្លាហើយកុំភ្លេចបងប្អូនត្រូវញ៉ាំអូមេហ្គា3ទៅជាមួយបើអត់ទេបងប្អូនរហូតត្រីសមុទ្រញ៉ាំព្រោះអាហ្នឹងវាធ្វើឲ្យខួរក្បាលកូនយើងវាឆ្លាតហើយកុំភ្លេចរឿងថាហូបវីតាមីន C ឲ្យបានគ្រប់គ្រាន់ដែរចាវីតាមីន C ដែលបានមកពីបន្លែផ្លែឈើហ្នឹងព្រោះវីតាមីន C វាជួយឲ្យយើងអត់សូវឈឺហើយវាជួយឲ្យកូនយើងអត់សូវឈឺដែរក្នុងករណីដែលបងប្អូនមានជំងឺផ្ដាសាយ virus សំខាន់ណាស់ជំងឺស្អូចឲ្យតែពពួកវ៉ៃរីសដែលបងប្អូនកើតជំងឺកំឡុងពេលដែលយើងមានផ្ទៃពោះវាអាចធ្វើឲ្យកូនយើងវា malformation malformation អាចកូនយើងកើតមកគឺខ្វាក់ភ្នែកឬក៏អត់មានដៃអត់មានជើងឬក៏ឆែបមាត់ឬក៏អត់មានខួរក្បាលមួយចិហៀងអាហ្នឹងគេហៅថា malformation ដោយសារវ៉ៃរីសវ៉ៃរីសគឺវាមានឥទ្ធិពលខ្លាំងជ្រាបចូលទៅក្នុងសក់សាវាឆ្លងចូលសក់បានហើយវាធ្វើឲ្យឆ្លងទៅដល់កូនបើជាបាក់តេរីអត់អីទេបាក់តេរីគឺសុកពាំងបាក់តេរីមិនឲ្យចូលទៅរាតត្បាតទៅដល់កូនឆ្លងដល់កូនបានទេប៉ុន្តែវ៉ៃរីសអត់បានទេបងប្អូនណាវ៉ៃរីសគឺឆ្លង
ប្រាសាយនេះបងប្អូនជាជំងឺសាមញ្ញសាមញ្ញនេះចាស្អូជាជំងឺសាមញ្ញសាមញ្ញពេលណាយើងកើតវាបងប្អូនត្រូវតែទៅពិភាក្សាជាមួយពេទ្យហើយតាមដានការមើលអេកូកូនយើងវាខ្លាច់ malformation ពួកអាស្អូអាអីអស់ហ្នឹងណាវាធ្វើឲ្យកូនយើង malformation ដូចខ្ញុំនិយាយកាឆែបមាត់កើតមករៀងងឹតភ្នែកឬខ្វាក់ភ្នែកឬក៏ដៃជើងដហត់គ្រប់គ្រាន់អាហ្នឹងសំខាន់ណាស់ហ្នឹងហើយហើយអញ្ចឹងកំឡុងពេលដែលយើងតងន់ហាមប្រើថ្នាំផ្ដេសផ្ដាសណាមុនថ្នាំផ្សះខ្លះអាចប្រើពេលតងន់បានថ្នាំផ្សះខ្លះប្រើអត់បានទេប្រើទៅវាធ្វើឲ្យកូនយើងវាខូចឬក៏កូនយើងមកល្វមមជ្ឈមអញ្ចឹងចាំបាច់បងប្អូនត្រូវតែមានជំងឺអីតិចតួចត្រូវតែពិភាក្សាជាមួយដុកទ័រជំនាញតែម្ដងកុំប្រើថ្នាំផ្ដេសផ្ដាសហើយជៀសវាងធ្វើការពៀរខ្លួនហ្នឹងកុំឲ្យសូវមានផ្ដាសាយកុំឲ្យមានអីណាហ្នឹងហើយអញ្ចឹងដើម្បីអញ្ចឹងគឺយើងហូបបន្លែដែលមានវីតាមីន C ឲ្យបានច្រើនពេលណាខ្លួនយើងខ្លាំងទៅយើងអត់សូវផ្ដាសាយទេហើយវាអំណោយផលស្ត្រីពេលណាដែលតងន់ណាគឺខ្លួនយើងវាចេះពីធម្មជាតិវាមិនសូវឲ្យយើងឈឺប្រហែលទេអ្នកម្ដាយណាដែលអាសាឈឺផ្ដាសាយផ្ដាសអីរលាក់ជាអីហ្នឹងពេលណាដែលតងន់ហាក់ដូចជាជាជំងឺអស់ហ្នឹងព្រោះអានេះជាធម្មជាតិដែលវាបង្កើតមកធ្វើឲ្យស្ត្រីពំឡងពេលពោះធំហ្នឹងគឺបាត់អាជំងឺធម្មជាតិរបស់ខ្លួនហ្នឹងជំងឺដែលខ្លួនមានសែនពីកំណើតមកចាចាំបាច់បងប្អូនត្រូវតែចាក់វ៉ាក់សាំងឲ្យគ្រប់គ្រាន់ជាពិសេសគឺវ៉ាក់សាំងតេតាណូសណាតេតាណូសហ្នឹងគឺសំខាន់ព្រោះពេលយើងកើតទៅយើងខ្លាចឆ្លងតេតាណូសតាមសុកតាមអីទៅដល់កូនណាអញ្ចឹងអាតេតាណូសហ្នឹងគេត្រូវចាក់ស្ត្រីពោះធំបើយើងបានចាក់គ្រប់គ្រាន់កាលពីយើងនៅវ័យកំមុំហើយនៅលីវអត់តមានកូនហើយអត់អីទេប៉ុន្តែបើបងប្អូនថាអត់តបានចាក់តេតាណូសហ្នឹងគ្រប់គ្រាន់ទេបងប្អូនចាំបាច់ហ៎បងប្អូនត្រូវតែចាក់វ៉ាក់សាំងតេតាណូសហ្នឹងហើយត្រូវទៅតាមដានមើលផ្ទៃពោះហ្នឹងជារៀងរាល់ខែតាំងពីដឹងថាខ្លួនឯងហ្នឹងចាប់ដើមធ្ងន់បាត់រដូវនៅថ្ងៃដំបូងនៅខែដំបូងបែចាស្ត្រីបាត់រដូវមួយខែមើលទឹកនោមទៅឃើញថាមានកូនហើយគឺយើងអាចទៅពេទ្យបានដែរចាទៅពេទ្យបានដើម្បីបញ្ជាក់ច្បាស់ថាយើងមានកូនណាចាហើយចាប់ផ្ដើមតាមដានរៀងរាល់ខែតែម្ដងចាប់ផ្ដើមតាមដានមួយខែម្ដងមួយខែម្ដងហើយចាប់ពី3ខែឡើងទៅឯងត្រូវឆ្លោះមើលអេកូដើម្បីបញ្ជាក់ថាកូនយើងនឹងមាន malformation ដែរអត់មានជើងមានដៃការដុះលូតលាស់គ្រប់គ្រាន់នៃសរីរាង្គនឹងដែរអត់អត់បាត់មួយណាដែរអត់ចាសំខាន់ព្រោះពេលយើងកើតកូនមកមួយបើសិនជា malformation កូនយើងអត់មានគ្រប់លក្ខណៈទេយើងកើតកូនមកគឺយកកូនមកដើម្បីតែចិញ្ចឹមខាត់ពេលវេលាអត់ប្រយោជន៍ណាអញ្ចឹងនៅក្នុងវិទ្យាសាស្ត្រជឿនលឿនគេអាចយកកូនចេញក្នុងករណីដែលយើងកូនយើងអត់ល្អដូចជាកូនដែលមាន hydrocephaly ក្បាលរីកធំចាក្បាលរីកធំតាំងពីនៅក្នុងពោះគេដឹងហ่ะចាអញ្ចឹងកូនអស់ហ្នឹងកើតមកគឺអត់បានការអីទេកើតមកដើម្បីតែរំខានជីវិតយើងទេវិជាសាស្ត្រជឿនលឿនគឺគ្រូពេទ្យគេណែនាំឲ្យយើងយកកូនចេញចាញ៉ៃម៉ាល់ហ្វមចុងយើងអាចមើលបានពីកូនអាយុ4 5ខែទៅមើលដឹងហើយមើលដឹងច្បាស់បំផុតប្រាប់ដើមពីកូន6ខែឡើងទៅណាអូខេហើយអញ្ចឹងក៏អាចធ្វើកោវៈកើតឲ្យកូនហ្នឹងកើតមុនហើយឬថាស្មាតោសណាយើងអត់ឲ្យកូនហ្នឹងរស់រៀនមានជីវិតទេលើកលែងថាជំងឺខ្លះដែលយើងមើលអត់ឃើញដូចជាត្រីសូមីជា malformation មួយដែរតែយើងមើលអត់ដឹងហើយអាត្រីសូមីហ្នឹងតែក្រៅពីហ្នឹងដូចជាអត់មានដៃជើងអីគ្រប់គ្រាន់ hydrocephaly គេខ្លាចបំផុតអា hydrocephaly ហ្នឹងចាគឺអាហ្នឹងកើតមកបានមួយឆ្នាំពីរឆ្នាំ hydrocephaly វាមាន start របស់វាកម្រិតទី1ទី2ទី3អញ្ចឹងទៅវាអាចឲ្យកូនហ្នឹងគង់តែអត់រស់តដែរទេចាគង់នឹងស្លាប់តដែរទេ2 3ខែតទៅមកដាក់ CO ដាក់អីបហូរទឹកឲ្យអស់លុយច្រើនឲ្យ
កូននឹងពេលខ្លះជួយដាក់បហូរសយោទឹកចេញពីក្បាលមកពុះមកអីហើយតែនៅតែអត់រស់តែដោយថាក្បាលហ្នឹងវាមានទឹកមានទឹកស្រោមខួរក្បាលហ្នឹងវាចេះតែហូរទឹកទៅតាមអាស្ទប់ស្រោមខួរក្បាលហូរធំទៅធំទៅវាមាន depress ទៅកូននឹងអត់ដេះប្របាររស់អត់កើតដដែលអញ្ចឹងគេអត់សូវឲ្យកូនអញ្ចឹងអញ្ចឹងកើតមកទេមកទោះកើតមកវានាំតែអត់ប្រយោជន៍អត់បានការខាតទាំងអស់ខាតទាំងលុយរត់ខាតទាំងលុយយើងឪពុកម្ដាយចានៅប្រទេសជឿនលឿនក៏គេអាចឲ្យបលូតចេញបានកូនអញ្ចឹងណាចាអញ្ចឹងយើងតាមដានរឿងអញ្ចឹងអញ្ចឹងអញ្ចឹងត្រូវចាំបាច់ត្រូវទៅតាមដានមើលផ្ទៃផ្ទុះឲ្យបានគ្រប់ខែហេហូបអាហារបានគ្រប់គ្រាន់ស្ត្រីចាំបាច់កុំសូវ stress កុំសូវបាក់ចិត្តច្រើនពេកហើយដេកលក់ឲ្យបានគ្រប់គ្រាន់ហើយហាត់ប្រាណផងពេលហ្នឹងណាហើយក្នុងករណីដែលយើងមានបញ្ហាដូចជាលៀកធ្លាក់សចាហាដាក់ស្បូនអាលៀកមាត់ស្បូនចាធ្លាក់សដោយសារផ្សិតអីក៏ដោយចាមេរោគអីផ្សេងក៏ដោយទ្វីមាសយើងឲ្យតែមានបញ្ហាធ្លាក់សក្តៅកាហាយឈឺមានសធ្លាក់មកត្រូវទៅពេទ្យមុនពេទ្យណាត់ឬក៏ដល់ថ្ងៃដែលពេទ្យណាត់ទៅមួយខែហ្នឹងគឺយើងត្រូវប្រាប់ពេទ្យឲ្យអស់ព្រោះការដែលយើងធ្លាក់សមាត់ស្បូនរបស់យើងផុយទ្វីមាសយើងផុយដូចកណាត់មួយពុកអញ្ចឹងចឹងវាដោយសារវាមានមេរោគយាយីពេលយើងធ្លាក់សហ្នឹងពេលណាយើងសម្រាលកូនដល់ថ្ងៃគ្រប់ខែយើងសម្រាលកូនស្រាប់តែយើងសម្រាលកូនតាមទ្វីមាសទៅទ្វីមាសហ្នឹងរហែកលឿនណាវាធ្វើឲ្យយើងដាច់រហែកទ្វីមាសខ្លាំងដាច់រហែកមាត់ស្បូនខ្លាំងវាមានផលវិបាកដល់យើងកើតកូនហើយវាមាន infection វាធ្វើឲ្យទ្វីមាសយើងហ្នឹងខុសត្រង់ត្រីដើមច្រើនមែនទែនចាស់ទៅបីដេត្រឡប់ទៅវិញក៏វាអត់សូវបានល្អដែរវាដាច់សរសៃនេះបាច់អីអញ្ចឹងណាវាធ្វើឲ្យទ្វីមាសយើងខ្ទេចខ្ទីច្រើនអត់ល្អទេអញ្ចឹងកំឡុងពេលមានផ្ទៃពោះណាបងប្អូនប្រយ័ត្នមានធ្លាក់សោះហើយអត់ទៅមើលណាអត់ទៅមើលចេះហីហីហីទៅអត់បានទេហើយតកតរឿងការរុំភេទទៀតរុំភេទបានធម្មតាក្នុងករណីតែបងប្អូនមានឈាមធ្លាក់ឈាមធ្លាក់អីជាសញ្ញាដែលត្រៀមរលូតឬក៏គម្រាមរលូតអីអាហ្នឹងអូខេអាហ្នឹងបានយើងទៅជួបពេទ្យទៅពេទ្យធ្វើការពិនិត្យមើលទៅហើយគាត់ណែនាំថាយើងគួររុំភេទបានដែរអត់ប៉ុន្តែបើអត់មានបញ្ហាអត់ហ្នឹងទេសក្តីស្នេហាគេនៅជាមួយប្តីរួមភេទអីបានធម្មតាគ្រាន់តែយើងប្រើក្បាច់ណាដែលស្រាលស្រាលឲ្យល្អដែលខ្ញុំបានធ្វើវីដេអូនឹងយូរដែរហើយបងប្អូនចូលទៅមើលវីដេអូណានឹងឲ្យក្បាច់ក្បូននៃការរួមភេទពេលស្ត្រីយើងមានផ្ទៃពោះយើងប្រើក្បាច់អីខ្លះអីខ្លះចាហើយអញ្ចឹងវាអត់តមេចាអត់តមេហេភាកច្រើនបងប្អូនថាខ្លាចលូតពេលណាមានតងន់ទៅអត់រួមភេទទេហាមឲ្យប្តីប៉ះផងអានឹងខុសហើយអត់មានទេលើកលែងដូចខ្ញុំថាយ៉ាងតតែយើងមានធ្លាក់ឈាមធ្លាក់អីអញ្ចឹងណាចាបានយើងចាំបាច់ត្រូវតែនេះអញ្ចឹងកំឡុងពេលដែលយើងចិត្តគ្រប់ខែចាក៏យើងត្រូវថែខ្លួនដែរចាយើងត្រូវទៅពិនិត្យពេទ្យបានមកចត់ទៅមើលឈាមមើលអីបានត្រឹមត្រូវដើម្បីឲ្យដឹងច្បាស់ថាយើងមានជំងឺឆ្លងអីអីអត់ក្នុងខ្លួនយើងក៏ប៉ុតអាមើលឈាមនេះគឺយើងមើលតាំងពីដំបូងត្រៀមដែលមុនយកកូនតាំងពីអ្នកប្តីប្រពន្ធឲ្យច្បាស់ថាយើងតាំងពីអ្នកប្តីប្រពន្ធអត់មានជំងឺអេតទេអត់មានជំងឺកាមរោគផ្សេងផ្សេងទេហើយនឹងអត់មានជំងឺអលាកថ្លើមអលាកអីដែលឆ្លងទៅដល់កូនណាចាអញ្ចឹងបើយើងមានពេទ្យមិនមែនហាមមិនឲ្យយើងអត់យកកូនទេប៉ុន្តែកូនយើងវាអាចមានអត្រាឆ្លងដូចជាអលាកថ្លើមប្រភេទ C វានឹងឆ្លងពីប្តីមកប្រពន្ធពេលណាប្រពន្ធមានផ្ទុកមេរោគអលាកថ្លើមប្រភេទ C វានឹងឆ្លងទៅដល់កូនដែរចាកូនវានឹងធ្វើឲ្យកូនហ្នឹងមានជំងឺអលាកថ្លើមប្រភេទ C ដែរណាបងប្អូនចាហើយអញ្ចឹងដូចមានជំងឺ AIDS អញ្ចឹងចៃដន្យយើងអត់បានត្រួតពិនិត្យមើលយើងមានជំងឺ AIDS មានជំងឺ AIDS ពេលណាយើងមានតងន់យើងត្រូវទៅតាមដាននៅអាត្រីមាសចុងក្រោយហ្នឹងឲ្យម៉ត់ចត់ព្រោះគេនឹងពេទ្យនឹងមិនឲ្យយើងកើតកូនទេគេនឹងឲ្យយើងវះ
វាហើយគេនឹងដឹងច្បាស់គេមិនឲ្យយើងបើកដោះកូនទេកុំឲ្យឆ្លងអីហ្នឹងទៅកូនចាដូចជាជំងឺលបេងអីក៏យើងត្រូវមើលដែរព្រោះជំងឺលបេងយ៉ាងចឹងដែរវាអាចឆ្លងទៅដល់កូនចាមួយវិញទៀតពេលណាយើងបំបើកដោះកូនពេលណាម្ដាយមានមេរោគលបេងគឺអាលបេងហ្នឹងវាឆ្លងពីទឹកដោះទៅកូនដែរចាអញ្ចឹងតែជំងឺអស់ហ្នឹងយើងជឿថាប្រហែលជាអត់មានប៉ុន្តែវានៅតែមានអញ្ចឹងចាអញ្ចឹងរឿងរ៉ាវអស់នេះបើយើងនៅស្រុកស្រែជនបទយើងពិបាកនឹងធ្វើប៉ុន្តែតែបងប្អូនត្រូវដឹងខ្លះទៅប៉ុន្តែបើយើងអាចធ្វើបានប៉ុណ្ណាយើងយកប៉ុណ្ណឹងចាអញ្ចឹងមុននឹងត្រៀមយកកូនគឺយើងត្រូវពិនិត្យមើលតាំងពីម្ដាយហ្នឹងមានជំងឺទឹកដូងផ្អែមអត់មានជំងឺលើឈាមអត់មានជំងឺទឹកដូងប្រៃអីដែរអត់ចាមានជំងឺអាណោមមកមានជាតិសាច់អីដែរអត់តម្រងណោមណាហ្នឹងហើយមានជំងឺលើឈាមទេសំខាន់ខ្លាចពេលយើងសម្រាលកូនវាប្រកាច់ណាអញ្ចឹងអារឿងហ្នឹងក៏ធំណាស់ដែរព្រោះមានបញ្ហាគ្រោះថ្នាក់ដល់ជីវិតហើយត្រូវពិនិត្យមើលការឈាមកករបស់ស្ត្រីហ្នឹងយើងជាម្ដាយហ្នឹងមានឈាមកកត្រឹមត្រូវអត់ឬក៏យើងមានជំងឺឈាមរាវអត់កកអាហ្នឹងគ្រោះថ្នាក់ពេលណាដែលសម្រាលទៅដាច់លហែកទ្វារមាសច្រើនដាច់ពេលកាត់សុកប៉ៃតម្លាក់សុកមកបើសិនជាយើងមានបញ្ហាឈាមអត់កកបើយើងអត់ដឹងមុនគ្រោះថ្នាក់ពេទ្យរត់ជន់គ្នាហើយមិនអាចជួយសង្គ្រោះយើងឲ្យឈាមអត់កកវាហូរឈាមខ្លាំងធ្វើយើងនៅទីពេទ្យទូចទូចអីអត់មានឈាមស្តុកក្នុងឡាបូផងងំតរឈាមបានមកដាក់យើងគឺយើងហូរឈាមអស់ខ្សោះអាចគ្រោះថ្នាក់ទៅដល់ជីវិតធ្វើឲ្យម្ដាយនឹងស្លាប់អញ្ចឹងណាចាអញ្ចឹងគេត្រូវមើលទាំងអស់ហ្មងពេលត្រីមាសចុងក្រោយចាចិត្តគ្រប់ខែហ្នឹងចា7ខែ8ខែហ្នឹងគឺពិនិត្យអញ្ចឹងឲ្យដឹងច្បាស់មុនអស់ហើយដើម្បីយើងត្រៀមលក្ខណៈចូលសម្រាប់កូនហើយបងប្អូនសម័យនេះហើយឈប់សម្រាប់កូននៅផ្ទះទោះបីកូនទី2ទី3ក៏ដោយយើងទៅសម្រាប់កូននៅពេទ្យណាឬក៏ពេទ្យឯកជនអញ្ចឹងទៅអត់ឲ្យយកជីមបអីណាឈ្មបអីបូរាណណាមកកើតនៅផ្ទះទៀតទេអត់ទេព្រោះវាតកតងរឿងអនាម័យហើយនឹងគ្រោះថ្នាក់ចៃដន្យដែលយើងមើលអត់ឃើញជួយសង្គ្រោះអត់តាន់ពីដើមស្លាប់ច្រើនណាស្ត្រីដែលកើតកូននៅផ្ទះដោយសារឈ្មបបូរាណហ្នឹងណាចាសម័យនេះហើយគឺកុំធ្វើវាឲ្យសោះចាអញ្ចឹងរឿងចាស់ដែលយើងកើតកូនមកហើយសំខាន់ណាស់ចាសំខាន់គឺយើងត្រូវមើលថែកូនហ្នឹងវាជារឿងមួយដែលងំចំកូនបានធំហើយមានសុខភាពល្អអញ្ចឹងហើយបានជាទូននីតិរបស់យើងជាឪពុកម្ដាយចាកើតកូនមកហើយយើងត្រូវតែចាក់វ៉ាក់សាំងឲ្យបានគ្រប់គ្រាន់ក្មេងបើចាក់សាំងបានគ្រប់គ្រាន់ទេវ៉ាក់សាំងចាក់អត់បានគ្រប់គ្រាន់ទេកូនយើងនឹងអាចឈឺច្រើនមែនទែនវ៉ាក់សាំងវាមានប្រសិទ្ធភាពបំផុតក្នុងករណីដែលក្មេងកើតមកនៅក្មេងៗទូចងាងាហ្នឹងគេចាក់តាមលំដាប់របស់គេចាមានខែមានឆ្នាំហើយមានវ៉ាក់សាំងច្រើនដែលយើងត្រូវចាក់គ្រប់មុខទៅតាមក្រសួងដែលគេឲ្យយើងចាក់ហ្នឹងយើងចាក់ទៅអាចចាក់វ៉ាក់សាំងខាងក្រៅទៀតអេក្ស្ត្រាទៀតដូចជាវ៉ាក់សាំងអាលីសូមខួរវ៉ាក់សាំងអាលីសួតវ៉ាក់សាំងអេប៉ាទីតនឹងបញ្ចូលហើយនៅក្នុងក្រសួងសុខាភិបាលខ្មែរយើងអាចចាក់វ៉ាក់សាំងអត់ស្វាយចាក់វ៉ាក់សាំងអីផ្សេងទៀតចាហ្នឹងអាចទៅរកនៅប៉ាស្ទ័របានអញ្ចឹងយើង follow up ចាក់វ៉ាក់សាំងកូនតាំងពីកើតងាងាហ្នឹងវ៉ាក់សាំងលបេងហ្នឹងឲ្យគ្រប់ចាក្មេងពេលណាបានចាក់វ៉ាក់សាំងគ្រប់គ្រាន់គឺក្មេងហ្នឹងសុខភាពចាអត់សូវមានជំងឺអីធ្ងន់ធ្ងរទេហើយទោះបីឆ្លងមកក៏វាស្រាលដែរចាអញ្ចឹងយើងអាចបំបើកូនដោយទឹកដោះហ្នឹងឲ្យបាន3ទៅ6ខែល្អបំផុតណាព្រោះទឹកដោះវាជួយឲ្យកូនហ្នឹងវាមានភាពស៊ាំអត់សូវឈឺណាអញ្ចឹងបើអាចបំបើកូនដោយដោះបានបំបើកូនពី3ទៅ6ខែណាហើយបងប្អូនអាចបន្តទឹកដោះគោឲ្យកូនរហូតដល់ទៅ18ខែបានចាគឺមួយឆ្នាំជាងណាហ្នឹងហើយទឹកដោះគោយើងឆុងជាទឹកដោះគោម្សៅល្អហើយត្រូវមានអនាម័យបំផុត
ក្មេងអត់មានអីពិបាកមើលជាងយើងអត់មានអនាម័យដែលធ្វើឲ្យគាត់រាកធ្វើឲ្យគាត់ក្រុនផ្ដាសាយលិមពងកអីហ្នឹងទេជំងឺក្មេងសំខាន់សំខាន់ពីរហ្នឹងណាហ្នឹងហើយបើយើងបំបៅដោះកូនដោយម្ដាយអត់សូវមានបញ្ហារាកធ្ងន់ធ្ងរទេតែបើបំបៅដោះកូនដោយទឹកដោះគោអាចមានបញ្ហារាកអីធ្ងន់ធ្ងរដោយសារខ្វះអនាម័យអញ្ចឹងហើយសម្បាច់ចិញ្ចឹមកូនត្រូវមានអនាម័យចាឲ្យក្មេងតម្រូវឲ្យគាត់កុំថ្នមពេកកុំថ្នមពេកមិនមែនតាំងពីយើងដេកអីហ្នឹងឲ្យគាត់លំមៀលតាមចិត្តទៅគ្រាន់តែយើងបាំងខ្នើយណាការលេងវាថាកូននឹងចេះដើរចេះវាអីហើយបងប្អូនបដ ாய் គាត់លេងខ្លះចាពេលក្មេងវាអាចសវាយវាអាចគេហៅថាភាពស៊ាំនឹងការដែលលេងច្រើនហ្នឹងវាធ្វើឲ្យក្មេងហ្នឹងរឹងមាំចាហើយយកកូនទៅឲ្យហាលថ្ងៃឲ្យបានច្រើនដើម្បីឲ្យសំយោគជាមួយពលឺព្រះអាទិត្យឲ្យកូននឹងមានឆ្អឹងរឹងមាំចាហើយការបំពន់អាហារចាប់ពីក្មេងអាយុ6ខែឡើងទៅគឺធ្វើឲ្យកូននឹងមានភាពរឹងមាំហើយនឹងផ្សំនឹងអាហារបានយើងអាចកាត់បន្ថយទឹកដោះគោបានចាប់តាំងពីក្មេង6ខែទៅបងប្អូនអាចធ្វើបបរលាយជាមួយពងមាន់ស្ងោរជាស៊ុបអីចឹងទៅធ្វើបបរដាក់បន្លែលួយលួយទៅហើយកិនឲ្យកូនញ៉ាំចាហើយបើកូនចេះចាប់ដើមញ៉ាំ8ខែហើយអាចបញ្ចុកពងមាន់ក្នុងមួយថ្ងៃមួយគ្រាប់បានណាពងមាន់ចេកណាំវ៉ាហាមកុំឲ្យកូននឹងញ៉ាំអីផ្អែមនំផ្អែមអីផ្អែមហ្នឹងកុំសើឲ្យក្មេងហូបពេកជាពិសេសគឺក្មេងដែលបើកទឹកដោះគោពេលណាក្មេងដែលបើកដោះគោបងប្អូនឲ្យញ៉ាំអាហារផ្អែមបន្ថែមទៀតធ្វើឲ្យគោនឹងឆាប់ចាប់អាលិអំពងកចាអាសាមានបញ្ហាផ្ដាសាយហើយអាលិអំពងកធ្វើឲ្យក្តៅចាក្តៅខ្លួនក្តៅអីនឹងឯងអញ្ចឹងបំពន់អាហារបន្ថែមចាប់ពី6ពី8ខែឡើងទៅបងប្អូនឲ្យគោញ៉ាំហើយក្មេងចូលចិត្តឲ្យគាត់លេងឲ្យបានច្រើនហើយដេកឲ្យបានច្រើនក្មេងនៅងាងាក្រោមពី10ខែគឺត្រូវការដេកមួយថ្ងៃអត់ក្រោម15ទៅ18ម៉ោងទេណាហ្នឹងឯងដេកឲ្យបានច្រើនដើម្បីក្មេងហ្នឹងដេកឲ្យធំដេកឲ្យធំមានការបើកឲ្យបើយើងឈឺក្តៅអីស្រួលស្រួលមកមុំបងប្អូនអាចទៅមន្ទីរពេទ្យឆាប់យកកូនទៅមើលណាហើយក្មេងក៏ពិតស្រួលព្យាបាលឯងអត់ពិបាកឯងក្មេងណាចាឲ្យតែយើងថាជៀសវាងរឿងអនាម័យក្មេងអត់សូវឈឺឲ្យកុំសូវថាអត់ហាមកូនមិនឲ្យរត់លេងពេលណាចេះវាជាអីឲ្យគឺត្រូវដាក់របស់ឲ្យគាត់លេងទៅក្មេងពេលណាលេងច្រើនកាយសម្បទារឹងមាំតែម្ដងចាប់ផ្ដើមពីចេះដើរតោងឆយហើយដើររត់មួមអីហើយបងប្អូនឲ្យកូនលេងឲ្យបានច្រើនទិញកង់ទិញអីឲ្យគាត់ធាក់អញ្ចឹងណាចាតែសំខាន់គឺមុជទឹកសម្អាតអនាម័យមែនតើក្មេងកំឡុងពេលដែលចេះដើរចេះលេងហ្នឹងគឺគាត់ក៏ខិចហើយចាប់ផ្ដើមយកដៃយកអីដាក់ចូលមាត់ណាពេលហ្នឹងវាដោយមេរោគទៅអាចឆ្លងធ្វើឲ្យកូនយើងអាសាកើតមានជំងឺរាករូសចាឲ្យកូនយើងខ្លួនលេអំពងកអីអីហ្នឹងចាហើយស្រុកខ្មែរយើងអីអាក្រក់ជាងគេគឺអាមេរោគអាលិសួតចាអញ្ចឹងហើយបានយើងឲ្យយើងទៅចាក់វ៉ាក់សាំងអាលិសួតទៀតចាហើយគេមានបញ្ចូលនៅក្នុងរដ្ឋហើយហ្នឹងហើយហីបហ្នឹងចាបញ្ចូលហើយហើយអញ្ចឹងសំខាន់វាអាលិសួតហ្នឹងវាអាចធ្ងន់ធ្ងរអញ្ចឹងបងប្អូនឆាប់យកកូនទៅពេទ្យក្នុងករណីដែលកូនមានក្តៅខ្លួនក្អកខ្លាំងអីខ្លាំងហត់ល្ហេហ្នឹងកុំសើឲ្យកើតរឿងនឹងញឹកញាប់ពេកវាអាចខ្លាយទៅជាជំងឺមួយគេហៅថាអាស្មាទីហ្វមអាស្មាទីហ្វមក្មេងនឹងកើតអាលែកហ្ស៊ីផ្ដាសាយអីញឹកញាប់ពេកយូរយូរទៅធ្វើឲ្យក្មេងនឹងធ្លាប់គ្រាន់តែក្តៅខ្លួនអីតិចទៀតចាប់ដើមហត់ហត់ល្ហេដកដង្ហើមពិបាកហ្នឹងហើយអញ្ចឹងយើងត្រូវជៀសវាងអាហ្នឹងគឺចាប់ដើមឲ្យក្មេងហូបវីតាមីន C ឲ្យបានច្រើនចាយើងអាចមានវីតាមីន C កូនក្មេងក្មេងចាប់ពីអាយុ2ឆ្នាំឡើងទៅបងប្អូនពីមួយខួបកលាស់ឡើងទៅគឺអាចបន្ថែមសេរ៉ូមុលទីវីតាមីនបានហើយចាសេរ៉ូមុលទីវីតាមីនវាមានវីតាមីនគ្រប់មុខហើយមានវីតាមីន C នៅក្នុងហ្នឹងប៉ុន្តែក្មេងចាប់ពី2ឆ្នាំឡើងទៅគឺគាត់ចេះញ៉ាំហើយយើងអាចថែមមុលទីវីតាមីនឲ្យកូនទៀតចាដូចជាមុលទីវីតាមីនដែលធ្វើពីកាមី
គាត់ចេះញ៉ាំហើយ2ឆ្នាំឡើងទៅចាឬមួយក៏យើងនៅតែឲ្យផឹកសេរ៉ូមុលទីវីតាមីនបើគាត់អត់ទាន់ចេះលេបអត់ទាន់ចេះញ៉ាំចាបន្ថែមវីតាមីនណាដែលមានវីតាមីន C បានច្រើនបើអត់ទេបងប្អូនត្រូវអាសាបង្រៀនកូនឲ្យញ៉ាំផ្លែឈើដែលរៀងមានជាតិជូជូច្រើនដូចជាក្រូចពោធិ៍សាត់ក្រូចអីហ្នឹងចាក្មេងអត់ចេះញ៉ាំផ្លែឈើអត់ចេះញ៉ាំបន្លែគឺមកពីឪពុកម្ដាយណាប្រាប់ហើយខ្ជិលបច្ចុកកូនពេលណាយើងខ្ជិលបច្ចុកកូនគឺកូននឹងធំអាយុដល់9ឆ្នាំ10ឆ្នាំនៅតែអត់ចេះហូបផ្លែឈើនៅអត់ចេះហូបបន្លែគឺដោយសារម្ដាយឪពុកគឺខ្ជិលក្មេងគឺគាត់អត់ចង់ញ៉ាំទេគាត់ចង់ញ៉ាំតែសាច់ញ៉ាំអីស្រួលស្រួលមានរសជាតិឆ្ងាញ់តែផ្លែឈើយើងប្រកបឲ្យកូនញ៉ាំពេលណាកូនញ៉ាំផ្លែឈើឲ្យបានច្រើនក្មេងដែលញ៉ាំបន្លែបានច្រើនមានផ្លែឈើច្រើនគឺក្មេងនឹងស៊ាំអត់សូវឈឺទេភាពស៊ាំខ្លាំងពូកែតែម្ដងអញ្ចឹងបើកូនយើងអត់សូវចេះយើងត្រូវវីតាមីន C របស់កូនក្មេងណាត្រូវលេខ500មីលីក្រាមឲ្យគាត់ញ៉ាំបៀមបៀមជក់ជក់អញ្ចឹងទៅព្រោះវីតាមីន C វាជួយឲ្យក្មេងមានភាពខ្លាំងប្រកែអត់សូវឈឺសូម្បីតែមនុស្សចាស់យើងមានវីតាមីន C គ្រប់គ្រាន់ក៏អញ្ចឹងដែរយើងអត់សូវឈឺទេណាអូខេអញ្ចឹងយើងថែមវីតាមីនឲ្យ complete រឿងឲ្យកូនហាត់កីឡាក្មេងចាប់ពី3 4ឆ្នាំហ្នឹងគឺកំពុងតែមានកាយសម្បទាខ្លាំងល្អហើយគាត់លេងតាមចិត្តណាកុំហាមគ្រាន់តែថាលេងហើយយើងត្រូវលាងសម្អាតមុខទឹកកូនឲ្យបានត្រឹមត្រូវមកឲ្យកូនត្រូវពលឺថ្ងៃឲ្យបានច្រើនកុំសើឲ្យកូនសងំនៅក្នុងបន្ទប់លេងទូរស័ព្ទចុចហ្គេមចុចអីច្រើនពេកវាជាទម្លាប់ឲ្យក្មេងអត់ជ្រើពលឺថ្ងៃគឺអត់ល្អទេណាកាយសម្បទាអត់រឹងមាំទេទិញកង់ទិញអីឲ្យកូនជិះឲ្យអាសានាំកូនលេងអីល្អល្អលេងល្អល្អមានន័យថាយើងចាក់បៃលុកបៃលោទិញគ្រឿងក្មេងៗលេងម៉ាឡាំងអញ្ចឹងមកយើងចាក់នៅលើកន្ទេលឬក៏ដូចនៅខាងក្រៅផ្ទះអញ្ចឹងយើងចាក់ឲ្យល្ងាចល្ងាចឬក៏ព្រឹកព្រលឹមឡើងល្អបំផុតសម្រាប់ពលឺថ្ងៃគឺជួយឲ្យក្មេងមានឆ្អឹងរឹងមាំហើយមានការរីកលូតលាស់ទៅធំលឿនហើយមាំទៀតឆ្អឹងគាត់មាំប្រកាយរៀតហើយអត់សូវឈឺទេចាយើងចាក់ប្រដាប្រដាទៅយើងអង្គុយលេងជាមួយកូនឬបង្ហាត់ក្មេងអត់មានអីក្រៅពីបង្ហាត់និង training ឯហ្នឹងធ្វើឲ្យខួរក្បាលឆ្លាតហើយ complex ឲ្យកូនញ៉ាំពពក ត្រីដែលវាមាន DHA ឲ្យបានច្រើននិង EPA ឲ្យបានច្រើនអាហ្នឹងវាមាននៅក្នុង Omega 3ខ្លាញ់ត្រី Salmon អីហ្នឹងចាហើបើអត់ទេបងប្អូនរក Multivitamin ណាដែលមានពពក Omega 3 DHA ហ្នឹងអញ្ចឹងកូនញ៉ាំទៅធ្វើឲ្យកូនខួរក្បាលឆ្លាតនៅហ្នឹងហើយចាក្មេងៗគេឲ្យញ៉ាំតែអញ្ចឹងឯងហើយគេបើនៅក្នុងតដោះគោគេមាន add ចូលថែមឯអា DHA ហ្នឹងចាបើអត់ទេបងប្អូនត្រូវឲ្យកូនហ្នឹងញ៉ាំចាញ៉ាំត្រី